នារសៀថ្ងៃទី13ខែសីហាឆ្នាំ2013អាយដមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទបានអនុញ្ញាតឲ្យអាយដមចងក្រុមស្រួរកូតាំងឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំកម្ពុជានិងសហការីចូលជួបសំណែងការគួសមនិងពិភាក្សាការងារកិច្ចប្រជុំនេះបានប្រព្រឹត្តទៅនៅទីស្តីការគណៈរដ្ឋមន្ត្រីដែលមានការអញ្ជើញចូលរួមពីអាយដមទេសរដ្ឋមន្ត្រីអៀងម៉ូលី អនុប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទអាយដមប៉ត្រីរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយដមណាធួរប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកប្រធានរដ្ឋបាលជលផលនិងថ្នាក់ដឹកនាំនៃក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទនៅក្នុងឱកាសពិភាក្សាការងារអាយដមចងក្រុមស្វាគតាំងឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅកម្ពុជាបានមានប្រសាសន៍ថា ជាយូរឆ្នាំកន្លងមកហើយដែលបានប្រទេសនានានៅក្នុងសហគមន៍អឺរ៉ុបបានរួមចំណែកជួយដល់រដ្ឋាភិបាលកម្ពុជាលើវិស័យនានាជាច្រើនក្នុងនោះក៏មានវិស័យកសិកម្មផងដែរជាពិសេសការពិភាក្សាថ្មីៗនេះនាយកមិថុនាឆ្នាំ2013សហគមន៍អឺរ៉ុបបានចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយនឹងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលើកម្មវិធីលើកកម្ពស់កំណើនវិស័យកសិកម្មដោយនិរន្តរភាពដែលកម្មវិធីនេះពាក់ព័ន្ធទៅនឹងវិស័យសំខាន់ 3
នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកម្មវិធីគ្រប់គ្រងលើវិស័យទឹកបីនេះមានរយៈពេល២ទៅ៤ឆ្នាំចាប់ផ្ដើមពីឆ្នាំ២០១៣ក្នុងរង្វង់ទឹកប្រាក់ប្រមាណ២៦លានអឺរ៉ូដល់ឡែកក្នុងវិស័យជលផលកម្មវិធីសហប្រតិបត្តិការនេះនឹងផ្ដោតលើការគ្រប់គ្រងដល់អនុវិស័យជលផលនានារួមមានការងារសហគមន៍នេសាទវារីវប្បកម្មការការពារប្រៃលិចទឹកការងារអភិរក្ស ការកែច្នៃផលជលផលការបញ្ជ្រាបយិនដឺការពង្រឹងធនធានមនុស្សនិងការគ្រប់គ្រងយន្តការក្រមការងារបច្ចេកទេសចម្រុះស្ដីពីកំណែតម្រង់ជលផលឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆាលីបានមានប្រសាសន៍ជម្រាបជូនភ្ញៀវថាក្នុងនាមប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខសូមសម្ដែងនូវអំណរគុណដល់បណ្ដារដ្ឋាភិបាលនិងប្រជាជននៃបណ្ដាប្រទេសសហគមន៍អឺរ៉ុប ដែលតែងតែបានជួបគ្រប់គ្រងគ្រប់រូបភាពទាំងជំនួយហិរញ្ញប្រទានសហប្រតិបត្តិការនិងជំនួយបច្ចេកទេសដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងដំណើរការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនរួមមានវិស័យអប់រំសុខាភិបាលកសិកម្មនិងវិស័យនានាជាច្រើនទៀតនេះគឺជាការរួមវិភាគទានដែលមិនអាចកាត់ថ្លៃបានរបស់បណ្ដាប្រទេសជាមិត្តនានានៃសហគមន៍អឺរ៉ុបនៅក្នុងដំណើរការអភិវឌ្ឍប្រទេសកម្ពុជានិងការលើកស្ទួយសេដ្ឋកិច្ចរបស់ប្រជាជន
ការបោះប្រាស់ជាជនកម្ពុជាដាក់កុំអរំការងារអភិរក្សស៊ីជំរឿលើវិស័យនេះរបស់រដ្ឋាភិបាលក្នុងនោះក៏រួមទាំងវិស័យជលផលនិងប្រជាផងដែរដែលការពីឆ្នាំ 2012រដ្ឋាភិបាលបានប្រកាសរំសាយលុយនេសាទទាំងអស់ទូទាំងប្រទេសដើម្បីទុកឲ្យប្រជាពលរដ្ឋធ្វើនេសាទជាលក្ខណៈគ្រួសារនិងជាកន្លែងអភិរក្សជលផល ទន្ទឹមនឹងនោះក្នុងនាមជាសេនាធិការជួនរាជរដ្ឋាភិបាលក្នុងការអនុវត្តកម្មវិធីកំណែតម្រង់វិស័យជលផលអង្គភាពប្រតិបត្តិជលផលបានខិតខំរៀបចំកសាងសហគមន៍នេសាទទប់ស្កាត់និងបង្ក្រាបបលល្មើសនេសាទរួមទាំងបបង្គោលកំណត់ព្រំដែនតំបន់អភិរក្សជលផលដើម្បីកំណត់ឲ្យប្រជាជនដឹងថាកន្លែងណាជាកន្លែងអភិរក្សនិងកន្លែងណាជាកន្លែងដែលគាត់អាចនេសាទបានជាលក្ខណៈគ្រួសារការសាងសង់ស្នាក់ការបណ្ដាទឹកដោយដាក់កម្លាំងសមត្ថកិច្ចចម្រុះ
ប្រជាជនកម្ពុជាបានបញ្ជាក់ថាធនធានជលផលបានរួមចំណែកយ៉ាងសំខាន់ដល់សន្តិសុខស្បៀងនិងការផ្គត់ផ្គង់ជីវភាពសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសប៉ុន្តែបច្ចុប្បន្ននេះធនធានជលផលកំពុងទទួលរងសម្ពាធនេសាទនិងកត្តាមួយចំនួនទៀតដូចជាការប្រឧបករណ៍នេសាទនិងមុខច្បាប់ ការប្រឆាំងនឹងបណ្ឌិតទឹកការកាត់ព្រៃឈើលិចទឹកធ្វើជាអុសការកាលាងនៃការប្រប្រាស់ជីគីមីនិងថ្នាំសម្លាប់សត្វល្អិតនិងការប្រែប្រួលនៃបរិស្ថានធនធានធម្មជាតិនិងកត្តាកំណត់មនុស្សក៏ជាផលប៉ះពាល់ដល់ធនធានជលផលផងដែរទោះបីជាយ៉ាងណាក៏ដោយក៏រួមចំណែករបស់សហគមន៍អឺរ៉ុបលើការអភិវឌ្ឍវិស័យជលផលគឺជាជំនួយដ៏មានតម្លៃក្នុងការគ្រប់គ្រងដល់ដំណើរការកែតម្រង់វិស័យជលផលរបស់រដ្ឋាភិបាលដោយក្នុងនោះអាចដំឧបនាយករដ
ជាការឆ្លើយតបទៅនឹងសំណើរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រី
ឯកឧត្តមសុងហ្វ្រង់ស្វ័រកូតាំងឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅកម្ពុជាបានទទួលយកទៅពិនិត្យនិងដាក់បញ្ចូលទៅក្នុងកម្មវិធីសហប្រតិបត្តិការរវាងសហគមន៍អឺរ៉ុបជាមួយនឹងរដ្ឋបាលជលផល